ឈប់អ្នកនរគ្នាកុំតន់អស់រំលងទៅណាអ្នកនរគ្នាមានដឹងអត់ថានៅថ្ងៃទី11 12 13ខែមិថុនាយើងនេះនឹងមានធ្វើមហោស្រពចាប៉ីដងវែងទូទាំងប្រទេសឆ្នាំ2025ហើយនឹងធ្វើនៅសារមហោស្រពនយោបាយកថាសិល្បៈទស្សនីយភាពរាជធានីភ្នំពេញអ្នកទាំងអស់គ្នាប្រកាសជាចង់ដឹងហើយត្រូវថា3ថ្ងៃនេះនឹងមានធ្វើអ្វីខ្លះមុននេះចាំខ្ញុំប្រាប់អ្នកទាំងអស់គ្នានៅថ្ងៃទី11នឹងមានការសម្ដែងចាប៉ីដងវែងពីម្ចាស់ជ័យលេខ2លេខ1លេខ2និងលេខ3នៃមហោស្រពចាប៉ីដងវែងទូទាំងប្រទេសកាលពីឆ្នាំ2023ថ្ងៃទី12គឺជាវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់អញ្ចឹងជ្រើសរើសតែបេក្ខជន5រូបតែប៉ុណ្ណោះដើម្បីប្រឡងក្រោមប្រធានបទទំពាំងស្នងឫស្សីហើយចម្រាញ់យកតែបេក្ខជន3រូបតែប៉ុណ្ណោះដើម្បីទៅវគ្គផ្ដាច់ព្រាត់រីឯថ្ងៃទី13វិញគឺជាវគ្គផ្ដាច់ព្រាត់គឺតម្រូវឲ្យបេក្ខជនយើងទាំង3រូបប្រឡងលើពីវិញ្ញាសាទី1នោះគឺលើប្រធានបទទំពាំងស្នងឫស្សីដដែលទេប៉ុន្តែវិញ្ញាសាទី2វិញគឺចេញពីគណៈកម្មការមេប្រយោគគឺភ្លាមតែម្ដងព្រឹត្តិការណ៍នេះរៀបចំឡើងក្នុងគោលបំណងដើម្បីជួយលើកស្ទួយអភិរក្សសិល្បៈវប្បធម៌ប្រពៃណីជាតិហើយជាពិសេសនោះគឺដើម្បីជួយលើកទឹកចិត្តដល់សិល្បករសិល្បករនីចាប៉ីដងវែងទាំងអស់គ្នាដែលមានសកម្មភាពកាន់តែច្រើនជាងនេះបន្ថែមទៀតអញ្ចឹងដើម្បីជាការគាំទ្រដល់សិល្បករសិល្បករនេះក៏ដូចជាការគាំទ្រចាប៉ីដងវែងឲ្យអភិរក្សទៅមុខបន្ថែមទៀតអញ្ចឹងកុំភ្លេចចូលរួមមហោស្រពចាប៉ីដងវែងទូទាំងប្រទេសឆ្នាំ2025ទាំងអស់គ្នាណាបាយបាយ